តសរគជនចេតិមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះប្អូនស្រីបង្កើតមេដឹកនាំកំពូលកូរ៉េខាងជើងគឺអ្នកនាងគីមយូជុងដែលជាមន្ត្រីជាន់ខ្ពស់នៃបកកាន់អំណាចកូរ៉េខាងជើងបានជេងសិក្ដីថ្លែងការណ៍ជន់ពុនលេខ្ដីរំពឹងរបស់សហរដ្ឋអាមេរិកដែលចង់បាល់កិច្ចចរចាជាមួយកូរ៉េខាងជើងនេះបាទតាមការជេងផ្សាយដោយទីប្រឹក្សាព័ត៌មាន Reuters នាថ្ងៃអង្គារទី22មិថុនាឆ្នាំ2021 អ្នកនាងគីមយូចុងដែលជាមន្ត្រីជាន់ខ្ពស់នៃបកកណ្ដាលអំណាចកូរ៉េខាងជើងនិងជាប្អូនស្រីបងប្អូនដែលដឹកនាំគំពូលកូរ៉េខាងជើងគឺលោកគីមជុងអ៊ុននៅថ្ងៃអង្គារសប្តាហ៍នេះបានចេញសេចក្តីថ្លែងការណ៍ចំហរលើក្តីសង្ឃឹមរបស់សហរដ្ឋអាមេរិកដែលចង់បាកិច្ចចរចាគ្នាឡើងវិញជាមួយប្រទេសកូរ៉េខាងជើងនេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារព័ត៌មានរយទ័រនៅថ្ងៃអង្គារទី22ខែមិថុនាឆ្នាំ2021ក្នុងសេចក្តីថ្លែងការណ៍ដែលចិញ្ចផ្សាយដោយទីភ្នាក់ងារព័ត៌មានរយទ័រកូរ៉េខាងជើងអ្នកនាងគីមយូចុងបាននិយាយថា សាធារណរដ្ឋអាមេរិកហាក់យល់ខុសស្រឡះអំពីសញ្ញាដែលបង្ហាញដោយទីក្រុងព្យុងយ៉ាងហើយវានឹងនាំទីក្រុងវ៉ាស៊ីនតោនទៅរកការខបំណងថ្មីសំដីរបស់អ្នកនាងគីមគឺជាការឆ្លើយតបចំពោះទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Jack Sullivan ដែលកាលពីថ្ងៃអាទិត្យកន្លងទៅបាននិយាយថាលោកមើលឃើញសញ្ញាគួរឲ្យចាប់អារម្មណ៍នៅក្នុងការលើកឡើងពីពេលថ្មីៗនេះរបស់លោកគីមចងុនដែលជំរុញឲ្យកូរ៉េខាងជើងត្រៀមលក្ខណៈសម្រាប់ការទូតផងនិងការប្រជុំមុខគ្នាផងជាមួយសាធារណរដ្ឋអាមេរិកក៏ ជាថាការចេញសេចក្តីថ្លែងការណ៍របស់ប្អូនស្រីលោកគីមជុងអ៊ុននេះក៏ត្រូវបានធ្វើឡើងចំពេលដែលអ្នកឯកទេសអាមេរិកទទូលបន្ទុកបញ្ហាកូរ៉េខាងជើងលោកសុងគីមដែលត្រូវបានតែងតាំងថ្មីកំពុងបំពេញតួនាទីអ្នកជំនាញនៅកូរ៉េខាងត្បូងផងដែរកាលពីថ្ងៃច័ន្ទសប្តាហ៍នេះលោកសុងគីមបានបង្រាញឋានៈរបស់ទីក្រុងវ៉ាស៊ីនតោនជាថ្មីម្ដងទៀតក្នុងការបើកការចរចាឡើងវិញជាមួយកូរ៉េខាងជើងនៅពេលណាកន្លែងណាក៏បាននឹងដោយគ្មានលក្ខខណ្ឌហើយលោកទន្ទឹងរង់ចាំការឆ្លើយតបវិជ្ជមានឆាប់ឆាប់ពីទីក្រុងព្យុងយ៉ាង កំវិធីនេះឧបត្ថម្ភដោយធនធានគីអេស៊ីលីដាធនធានគីអេស៊ីលីដាមិនកាត់ថ្លៃសេវាផ្ទេប្រាក់នៅក្នុងការប្រោរប្រាសេវាអេស៊ីលីដាអ៊ីនធឺណិត